កាលពីកំឡុងពេលបនរំទុកហ្នឹងគឺមានការតាំងពិព័រណ៍មួយធំមែនទែនគឺតាំងពិព័រណ៍ម៉ូតូអូខេសួស្តីទាំងអស់គ្នាអញ្ចឹងយើងត្រឡប់មកពីអុំទូកវិញហើយប៉ុន្តែខ្ញុំជឿថាអ្នកខ្លះអត់ដឹងទេការនៅក្នុងកំឡុងពេលបនរំទុកហ្នឹងគឺមានការតាំងពិព័រណ៍ម៉ូតូធំមួយនៅស្រុកគេមិននៅស្រុកយើងទេគឺគាត់តាំងពិព័រណ៍ម៉ូតូច្រើនមែនទែនច្រើនម៉ូតច្រើនម៉ាកតែម្ដងខ្ញុំរៀបរាប់អត់អស់ទេព្រោះខ្ញុំអត់បានទៅគេដែរក៏ប៉ុន្តែអ្វីដែលខ្ញុំសង្កេតឃើញហើយខ្ញុំចាប់អារម្មណ៍មែនទែននៅក្នុងកម្មវិធីតាំងពិព័រណ៍នោះគឺមានម៉ូតូចំនួន2ទី1គឺម៉ូតូ V4 របស់ក្រុមហ៊ុនចិន CF Moto ដែលគាត់ចេញ prototype V4 ហើយនឹងមួយទៀតនោះក៏ទទួលបានការចាប់អារម្មណ៍ខ្លាំងដែរពីក្រុមហ៊ុន Honda ដូចយើងដឹងហើយ Honda គឺជាក្រុមហ៊ុនមួយដែលគាត់និយាយអំពីភាពធន់ភាពតាន់ភាពណែនរបស់ម៉ាស៊ីនគាត់ការប្រើប្រាស់បានយូរក៏ដូចជាវាសន្សំសំចៃក៏ប៉ុន្តែលើកនេះគឺ Honda មកជាមួយប្រភេទ Moto Sport ដែលជាប្រភេទ Naked គឺ Honda V3R ហើយម៉ាស៊ីនរបស់ Moto Honda V3R ហ្នឹងគឺជាម៉ាស៊ីន V3 900cc 75 degree V ហើយ V ហ្នឹងគឺមិនមែន V ដូចគេដូចឯងទេពាក្យច្រើនគេ V4 ដូច Ducati ដូច Aprilia V4 មានន័យថាម៉ាស៊ីនគាត់ V បែបនេះណា2មុខ2ក្រោយអញ្ចឹងណាប៉ុន្តែម៉ាស៊ីន Honda គឺ V បែបនេះគឺមាន2នៅខាងមុខ1នៅខាងក្រោយហើយបន្ថែមពីលើម៉ាស៊ីនV3 ហ្នឹងគឺគាត់មានប្រភេទគេហៅថា e-compressor ជាក់ស្ដែងគឺយើងអាចហៅថា electronic turbo charger ដូចម៉ូតូ Kawasaki H2 A2R ឬក៏ ZX2 ហ្នឹងគឺគាត់ប្រើប្រាស់ super charger ដែល super charger ហ្នឹងវាប្រើកម្លាំងពវល់ពីម៉ាស៊ីនដើម្បីពវល់ super charge ហ្នឹងបុកខ្យល់ចូលទៅក្នុងម៉ាស៊ីនអញ្ចឹង e-compressor របស់ Honda V3R ហ្នឹងគឺវាអត់ប្រើប្រាស់ខ្យល់ចេញពីម៉ាស៊ីនវាអត់ប្រើប្រាស់កម្លាំងដែលទាញពីម៉ាស៊ីនម៉ូតូដើម្បីពវល់កង្ហាល់តាបូហ្នឹងគឺកង្ហាល់ compressor ហ្នឹងដើម្បីបុកខ្យល់ចូលទៅក្នុងម៉ាស៊ីនទេគឺវាប្រើប្រាស់ប្រព័ន្ធអគ្គិសនីតែម្ដងគឺអត់ចាំបាច់ថាតើម៉ូតូមូលខ្លាំងតិចបានកញ្ឆក់ទៅដោយប្រភេទ super charger ឬក៏ប្រភេទ turbo charger បានន័យថា boost វាគឺ available គ្រប់ពេលវេលាតែម្ដងដោយសារតែ Honda V3R នេះវានៅតែជាប្រភេទ prototype អញ្ចឹងខ្ញុំគិតថា Honda អាចនឹងបញ្ចេញម៉ូតូនេះលក់នៅក្នុងសាធារណៈនៅក្នុងឆ្នាំ2026អាចពាក់កណ្ដាលឆ្នាំទៅឬក៏ដើមឆ្នាំ2027ដោយសារតែជាក់ស្ដែង prototype មួយហ្នឹងគឺមើលទៅគឺគៀកជាមួយនឹងគេហៅថា production មែនតើអញ្ចឹងសួរថាហេតុអីបាន Honda គាត់ព្យាយាមផលិតនៅម៉ាស៊ីនថ្មីជាពិសេសម៉ាស៊ីនប្រភេទ V3 900cc ខ្ញុំគិតថាហេតុផលចម្បងនោះគឺគាត់ព្យាយាមធ្វើអីមួយថ្មីប្លែកព្រោះអីបើសិនជា Honda មិនធ្វើប្រហែលជាមិនសូវមានក្រុមហ៊ុនផ្សេងណាធ្វើដែរដែលទៅ experiment ជាមួយនឹងប្រភេទម៉ាស៊ីនប្លែកៗចឹងជាពិសេសគឺប្រភេទ V3 ហ្នឹងតែម្ដងព្រោះអីវាជាប្រភេទម៉ាស៊ីន V ដឹងហើយវាអត់សូវមានអ្នកណាគាត់ធ្វើម៉ាស៊ីនមួយខាង2មួយខាង1ដូច Honda ចឹងទេប៉ុន្តែមិនថាគាត់អត់ដែរធ្វើក៏ធ្លាប់ធ្វើទៅលើម៉ូតូប៉ុណ្ណឹងម្ដងដែរហើយមួយទៀតខ្ញុំគិតថាវាគាត់ធ្វើដើម្បី compliant ជាមួយនឹងស្តង់ដារជាតិពុលដែលចេញពីគ្រឿងម៉ាស៊ីនរបស់សហភាពអឺរ៉ុបដែលហៅថា Euro 5 Plus Euro 5មិនជាធ្ងន់ធ្ងរប្រហែលទេឃើញម៉ូតូជាច្រើនគាត់អាច comply ជាមួយបានក៏ប៉ុន្តែនៅពេលដែលគាត់ចេញ Euro 5 Plus ហ្នឹងមកគឺឃើញយើងឃើញថាមានការបាត់បង់ brand ម៉ូតូជាច្រើនជាពិសេសម៉ូតូដែលយើងស្រឡាញ់គ្រប់គ្នាខ្ញុំគិតថាអ្នកណាក៏ស្រឡាញ់ដែរ Yamaha All6 គឺបាត់តែម្ដងក្រុមហ៊ុន Yamaha គាត់អាចធ្វើឲ្យម៉ាស៊ីន 600cc របស់គាត់ហ្នឹង comply ជាមួយនឹងEuro 5 Plus បានទេអញ្ចឹងគាត់ត្រូវតែ kill off ម៉ូតូមួយហ្នឹងហើយគាត់ជំនួសដោយ Yamaha R9 អញ្ចឹងសួរថាហេតុអីបាទម៉ាស៊ីន 800cc ជាងប៉ុន្តែវា3ស៊ីឡាំងហ្នឹងវា comply ជាមួយនឹង Euro 5 Plus ហើយអា 600cc ស៊ីឡាំង4ហ្នឹងអត់ comply ខ្ញុំក៏អត់ដឹងដែរព្រោះអីវា technical មែនតើក៏ពិតមែនថាយើងអាចទៅស្វែងរកព័ត៌មានហ្នឹងដែរប៉ុន្តែវាសាំញ៉ាំហើយនឹងពិបាកក្នុងការបញ្យល់ឲ្យមនុស្សទូទៅដឹងព្រោះវាជាប្រភេទការងារ technical ដូចការងារខ្ញុំពីមុនការងារជាអ្នកបជាហោះហើរអញ្ចឹងពេលខ្លះវា technical មែនតើខ្ញុំព្យាយាមបញ្យល់ក៏អ្នកនរគ្នាមិនអាចយល់បានដែរពេលខ្លះអូខេអញ្ចឹងយើងមើលតាហេតុអីបានហើយមួយទៀតនោះគឺគាត់ធ្វើម៉ាស៊ីន V3 ហ្នឹងគឺធ្វើឲ្យម៉ូតូហ្នឹងវាមានទទឹងម៉ូតូហ្នឹងរៀងទូចជាងមុនមើលទៅម៉ូតូរៀងទូចច្រឡឹងស្អាតជាងមុនអ្នកនរគ្នាឃើញហើយដូចម៉ូតូប្រភេទ V ដូច Ducati ដូចអីហ្នឹងគឺរៀងច្រឡឹងស្អាតដោយសារតែម៉ាស៊ីនប្រភេទ V វាអត់មានទទឹងវែងគឺទទឹងវារៀងខ្លីអញ្ចឹងពេលដែលយើងយកដាក់នៅក្នុងម៉ូតូមកវាអត់ឃើញកម្មាំងម៉ាងធំទេអញ្ចឹងវាធ្វើឲ្យម៉ូតូមើលទៅសាឡូនស្អាត
មែនតែនសំបីតែខ្ញុំក៏លងស្រឡាញ់ម៉ូតូ Ducati ដែរប៉ុន្តែខ្ញុំជឿថាខ្ញុំគ្មានវាសនាទិញជីដោយសារតែទី1គឺវាមានតម្លៃថ្លៃហើយទី2ការថែទាំវាគឺកាន់តែថ្លៃដែរអញ្ចឹងសម្រាប់ខ្ញុំដែលអត់សូវមានលុយខ្ញុំគិតថាខ្ញុំជិះវាឲ្យឆ្ងាយពីម៉ូតូបែបហ្នឹងហើយមិនមែនថាខ្ញុំអត់ស្រឡាញ់ទេខ្ញុំស្រឡាញ់មិនខ្ញុំមានលុយចាយមកអស់ក៏ខ្ញុំទិញដែរហើយមួយទៀតពាក់ព័ន្ធនឹង e-compressor មុខងាររបស់ e-compressor ដែលគាត់ដាក់នៅលើ Honda V3R ហ្នឹងនៅពេលដែលម៉ូតូប្រើប្រភេទ force induction ឬក៏ប្រើ compressor turbo charger super charger អីហ្នឹងពេលច្រើនគឺវាក្តៅខ្លាំងមែនតើក៏ប៉ុន្តែបើសិនជាយើងប្រើប្រាស់នៅក្នុងក្រុងយើងចង់ឲ្យសមចៃដែលយើងអត់ប្រើប្រាស់លឿនទេខ្ញុំជឿថា Honda នឹងឲ្យ option មួយគឺយើងបិទ compressor តែម្ដងគឺយើងប្រើតែម៉ាស៊ីនសុទ្ធអញ្ចឹងនៅពេលដែលយើងប្រើហ្នឹងគឺវា limit ទៅលើសាំងទៅលើអីទៀតដែលធ្វើឲ្យម៉ូតូយើងស៊ីប្រេងតិចជាងមុនហើយអត់សូវក្តៅទេក៏ប៉ុន្តែនៅពេលដែលយើងទៅចូលទីលានប្រណាំងឬក៏យើងទៅកន្លែងមួយស្លើស្លាស់ផ្លូវល្អដែលយើងត្រូវការ performance គឺយើងអាចបើក e-compressor ហ្នឹងដើម្បីឲ្យ e-compressor ហ្នឹងគាត់ធ្វើការបាញ់ខ្យល់ចូលម៉ាស៊ីនកាន់តែខ្លាំងអញ្ចឹង ECU បញ្ជាឲ្យប៊ិចសាំងបាញ់ប្រេងច្រើន more fuel more air more power baby អញ្ចឹងទូនាទីរបស់ e-compressor ហ្នឹងគឺដើម្បីឲ្យខ្យល់ចូលកាន់តែច្រើនអញ្ចឹងដើម្បី more fuel វាអត់ពិបាកទេដោយសារតែយើងគ្រប់គ្រងដោយប្រើប្រព័ន្ធ electronic fuel injection ណាប្រព័ន្ធបាញ់ប្រេងសាំង electronic អញ្ចឹង yes more fuel more air more power baby ទោះបីជាម៉ូតូហ្នឹង 900cc ក៏ដោយគឺវាអាច perform ដូចជាម៉ូតូកម្លាំង 1200cc អញ្ចឹងហើយ 1200cc អីគេ Hayabusa ពីមុនគឺជាម៉ូតូដែលថាស្ដាច់លឿនអញ្ចឹងបន្ទាប់មកផ្លាស់ប្ដូរដោយ Kawasaki H2 និង H2R ប៉ុន្តែវាជាប្រភេទប៉ុន្តែ H2 និង H2R គឺវាប្រើ compressor ដូចជា Honda V3R នេះអញ្ចឹងគ្រាន់តែថាមួយនោះវាជាប្រភេទ mechanic ដោយសារវាទាញកម្លាំងពីម៉ូតូមកគឺជាប្រភេទ super charger អញ្ចឹងព័ត៌មានសម្រាប់ Honda V3R នៅក្នុងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងបើសិនជាអ្នកទាំងអស់គ្នាមានចឹងថាដឹងអីបន្ថែមទៀតពីម៉ូតូហ្នឹងកុំភ្លេចជួយ comment នៅក្នុងវីដេអូនោះផងហើយយើងជួបគ្នាវីដេអូក្រោយទៀតបាយបាយ